Look to Chelmin's statement, Tomada, Jimun and Club, Compul, Compul, Chaptang P. Mokdaknom, Crom Talk, Chelsea, look to Matu Chel, Bantu Oin, Ecomtrom, and Kachap, Aramnung, Sato, Jeklang, Blue Pibanan, Compong Stroy Strong, I Club on Lemuni, Klachi, a talk on my such a time down theatre, no, don't bond a rob. Mantata Knongli, Nankaprakut, Nakong Pin, one a rob, Nature Katu, Tessin Chit, Alamang Band, Bankard, Lata Palku, Opinia Pile Chip on top and top. Chippy Saku, Subtnai, Compong Stan Knong Via, Bun Crom Chankroy, Nipin, one new five champion lead dial. Crom, Bancock Han, Lamakan Vietnam. អរិយាពេលប្រាំពីរឆ្នាំមកហើយហើយទាំងនេះគឺជាស្ថិតិមួយចំនួនដែលលោកបានដឹកនាំក្រុមឈ្នះនៅក្នុងការប្រកួតទៅលើបណ្ដាក្រុមធំៗមួយចំនួនដូចជាយកឈ្នះក្រុមម៉ែនស៊ីធីមួយទល់នឹងសូន្យទៅលើទឹកដីកណ្ដាលយកឈ្នះលីវើពូលមួយទល់នឹងសូន្យនៅក្រៅដីយកឈ្នះអែតម៉ាឌ្រីតពីរទល់នឹងសូន្យនៅក្រៅដីឈ្នះអេវ៉ាតុនពីរទល់នឹងសូន្យនៅក្រៅដីជារួមទៅគឺលោកបានឈ្នះអ្នកចាត់ការទូទៅកំពូលជាច្រើនដូចជាប៉េបហ
Bruno Fernandes ល្អគ្រប់យ៉ាងប៉ុន្តែអន់ចំណុចមួយនាមជាមិត្តរួមក្រុមនៅទ្រនំ Manchester United កីឡាករពោលប៉កបាបាននិយាយអំពីចំណុចល្អជាច្រើនរបស់ Bruno Fernandes ហើយក៏លីលំនៅចំណុចខ្សោយមួយរបស់គេដែលគ្រប់គ្នាពុំបានដឹង កីឡាករសញ្ជាតិប៉ូទីហ្គាល់បានផ្ទេមកចូលរួមជាមួយនឹងក្រុម Man U កាលពីខែមករាឆ្នាំ 2020 ហើយសប្តាហ៍នេះគេមានឈ្មោះជាអ្នកចូលរួមរកក្របាល់ដ៏សកម្មនិងជាអ្នកបង្កើតឱកាសឲ្យក្រុមទាំងមូល យ៉ាងណាប៉កបាគឺជាអ្នកលេងតំណែងខ្សែ បំរើការពារបាននិយាយប្រាប់ទៅកាន់ MUTV ថាខ្ញុំរីករាយនឹងការលេងជាមួយនឹង Bruno Fernandes ដែលគេគឺជាមនុស្សដែលយល់ច្បាស់អំពីការប្រកួតនិងយល់ពីចង្វាក់ដែលអាចបញ្ចូលគ្នាបានយ៉ាងល្អឲ្យពួកយើងហើយក៏អាចបញ្ចប់ទីបានល្អផងដែរនិយាយទៅគេល្អគ្រប់យ៉ាងគេអាចធ្វើបានទាំងអស់លើកលែងតែការការពារមួយតែប៉ុណ្ណោះយ៉ាងណាខ្ញុំនៅតែរីករាយនឹងការលេងជាមួយនឹងគេដោយគេ អាចលេងតំណែងរបស់ខ្ញុំហើយខ្ញុំក៏អាចលេងតំណែងរបស់គេបានដែរនិយាយទៅគេគឺជាមនុស្សដែលមានឥទ្ធិពលមួយរូបសម្រាប់ក្រុមយើងគួរបញ្ជាក់ផងដែរថា Bruno Fernandes នៅក្នុងរដូវកាល2020-2021រកបាន24គ្រាប់អាស៊ីបាន14លើកពីការបង្ហាញខ្លួន 50 ប្រកួតតាមរយៈការឈរជើងប្រមាណជា 3928 នាទី PSG អាចនឹងឈ្នះពានរង្វាន់ Champions League ដោយស្វ័យប្រវត្តិមានពាក្យចាំរ៉ាមក្រោយការបង្កើតពានរង្វាន់ European Super League ដែលធ្វើឡើងនៅក្នុងគោលបំណងមកប្រឆាំងជាមួយនឹង UEFA ទំនងជាបង្កផលប៉ះពាល់ដល់ការប្រកួតវគ្គ4ក្រុមចុងក្រោយនៅក្នុងពានរង្វាន់ UEFA Champions League នាពេលខាងមុខនេះនោះគឺដោយដែលលោកអ្នកបានដឹងស្រាប់ហើយថាក្រុមទាំង4នៅក្នុងក្របខ័ណ្ឌ UEFA Champions League គឺមាន 3 ក្រុមទៅហើយដែលជាប់ឈ្មោះជាស្ថាបនិកបង្កើតពានរង្វាន់ European Super League ឬហៅកាត់ថា ESL ក្នុងនោះគឺមាន Manchester City Chelsea និង Real Madrid បែបនេះហើយបាននាំឲ្យកើតមន្ទិលសង្ស័យថា UEFA អាចនឹងធ្វើការផ្តាច់ចោលនូវឈ្មោះក្រុមទាំងនោះចេញពីការប្រកួតដោយតែបានបង្ហើបនៅក្នុងសេចក្តីថ្លែងការណ៍ប្រសិនបើដោយការរំពឹងទុកមេនុ PSG ទំនងជាប្រកាសឲ្យឈ្នះពានរង្វាន់ UEFA Champions League ដោយស្វ័យប្រវត្តិតែម្ដងសម្រាប់រដូវកាល 2020-2021 យ៉ាងណាយើងនឹងរង់ចាំមើលការឆ្លើយតបរបស់ភាគីទាំងសងខាងសិនជាផ្លូវការ លោក Perez នឹងបង្កើត World Cup ដោយខ្លួនឯង លោក Florentino Perez បាននិយាយថាប្រសិនបើកីឡាករដែលចូលរួមលេងពានរង្វាន់ European Super League ត្រូវហាមមិនអោយចូលលេង World Cup លោកនឹងបង្កើតពានរង្វាន់ World Cup ដោយខ្លួនឯង លោក Florentino Perez ដែលជាប្រធាន ក្លឹប Real Madrid គឺជាអ្នកផ្តួចផ្តើមបង្កើតពានរង្វាន់ខាងលើជាមួយនឹងក្លឹបដទៃទៀតដូចជា Barcelona, Real Madrid, AC Milan, Arsenal, Chelsea, Inter, Juventus, Liverpool, Manchester City, Manchester United និង Tottenham Hotspur ដែលជាសមាជិក យ៉ាងណាមិញកន្លងទៅក្រោយលេចឮគម្រោងនៃការបង្កើតពាន European Super League សហព័ន្ធបាល់ទាត់ពិភពលោក FIFA បានព្រមានថាសម្រាប់ក្លឹបឬកីឡាករដែលហ៊ានពាក់ព័ន្ធជាមួយនឹងពានរង្វាន់នេះនឹងមិនអនុញ្ញាតឲ្យប្រកួតនៅក្នុងពានដែលរៀបចំដោយ FIFA ឡើយដូចជា World Cup ឬ Club World Cup ជាដើម តាមប្រភពពីសារព័ត៌មានរបស់ អាមេរិក SI បានចុះផ្សាយថាលោក Perez បានឆ្លើយតបទៅនឹងការគម្រាមកំហែងវិញថា ប្រសិនបើកីឡាករដែលចូលរួមពានរង្វាន់ European Super League ត្រូវបានជាប់បម្រាមមិនអោយលេងនៅក្នុងពាន World Cup 2022 នៅ Qatar លោកនឹងបង្កើតព្រឹត្តិការណ៍ World Cup ដោយខ្លួនឯង វាដែលអាសែង Wenger និយាយកាលពី 11 ឆ្នាំមុនកំពុងតែកើតឡើង រឿងរ៉ាវអំពីការបង្កើតពានថ្មី European Super League បានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនមានការជជែកវែកញែកឥតឈប់ឈរ ដោយភាគច្រើនបានលើកឡើងអំពីផលអវិជ្ជមានច្រើនជាងផលវិជ្ជមាន គេជឿថាគឺជាការបែងចែកនៅវណ្ណៈរវាងក្លឹបបាល់ទាត់អ្នកមាននិងក្លឹបបាល់ទាត់អ្នកក្រ ដែលក្លឹបបាល់ទាត់អ្នកមានត្រូវប្រកួតទល់ជាមួយនឹងក្លឹបបាល់ទាត់អ្នកមានហើយក្លឹបដែលខ្សត់ហិរញ្ញវត្ថុត្រូវស្ថិតនៅក្នុងការប្រកួតកម្រិតទាបមួយផ្សេងទៀត យ៉ាងណាមិញពាក់ព័ន្ធទៅនឹងរឿងរ៉ាវនេះលោកអាសែង Wenger
Wenger ក៏បាននិយាយទុកមុនតាំងពី10ឆ្នាំមុនហើយពាក្យដែលលោកបានលើកឡើងវាបានក្លាយជាការពិតហើយកាលពីឆ្នាំ2009លោក Wenger បាននិយាយថាប្រហែលជា10ឆ្នាំទៅមុខទៀតអ្នកនឹងមានពានរង្វាន់ថ្មីនៅអឺរ៉ុបប្រលួយដល់ក្លឹបនៅអឺរ៉ុបទទួលបាន2 Champions League និងមិនគ្រប់គ្រាន់សម្រាប់ក្លឹបមួយចំនួននោះទេលុះដល់ឆ្នាំ2018អតីតគ្រូចាស់របស់ក្រុម Arsenal ក៏បាននិយាយទៀតថាវាជារឿងដែលជាមិនរួចដោយវានឹងក្លាយជាបញ្ហាសម្រាប់ការបែងចែកនៅលុយរវាងក្លឹបធំនិងក្លឹបតូចសម្រាប់ការប្រកួតគួរបញ្ជាក់ផងថាសមាជិកភាពក្លឹបទាំង12ដូចដើមបង្កើតពីនេះហើយដោយរងចាំតែការសម្របសម្រួលជាមួយនឹង UEFA និង FIFA តែប៉ុណ្ណោះទំហំទឹកប្រាក់ដែលពួកគេទទួលបានគឺ400លានដុល្លារនៅក្នុងមួយឆ្នាំដែលនេះច្រើនជាងទំហំទឹកប្រាក់ក្រុមឈ្នះជើងឯកនៅក្នុងក្របខ័ណ្ឌ UEFA Champions League ដល់ទៅ4ដងជែលស៊ីកំពុងត្រៀមប្រើប្រាស់កីឡាករ2ដើម្បីយកឌីបាឡាក្រុមតៅខេជែលស៊ីត្រូវបានគេរំពឹងថានឹងដាក់បញ្ចូលកីឡាករអេមសុនប៉ាម៉ារីនិងកីឡាករជូជីញូនៅក្នុងកិច្ចព្រមព្រៀងមួយដើម្បីដោះដូរយកខ្សែប្រយុទ្ធប៉ូឡូឌីបាឡាពីក្រុមជូវិនទូវិញជាក់ស្ដែងកីឡាករសញ្ជាតិអាសង់ទីនរូបនេះមានរយៈពេល18ខែនៅក្នុងកងត្រាបច្ចុប្បន្នរបស់គេជាមួយនឹងអូលេឌីហើយបច្ចុប្បន្នកំពុងមានទំនាក់ទំនងជាមួយនឹងក្លឹបធំធំជាច្រើនហើយបើទោះបីជាគ្រូបង្វឹកលោកអាន់ទ្រីពេឡូបានបញ្ជាក់ថាឌីបាឡានឹងនៅតែបន្តជាមួយនឹងក្លឹបសម្រាប់រដូវកាលក្រោយ 2021-2022 ទៀតក៏ដោយយ៉ាងណាមិញការលើកឡើងរបស់លោកពេឡូហាក់បីដូចជាមិនបានរារាំងដល់ក្លឹបដែលចាប់អារម្មណ៍ឌីបាឡាឲ្យដកខ្លួនឡើយស្របពេលដែលក្លឹបយកនៅក្នុងក្របខ័ណ្ឌស៊េរីអេមួយនេះផ្ទាល់ក៏អាចនឹងព្យាយាមលើកចេញនូវខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីននៅរដូវក្តៅខាងមុខនេះដូចគ្នាដើម្បីជៀសវាងបាត់បង់ទៅដោយមិនទទួលបានកម្រៃសរដោយឡែក Chelsea គឺជាក្រុមទី1ដែលបានតាក់ទងទៅកាន់ខ្សែប្រយុទ្ធឆ្នាំរួមនេះបើយោងទៅតាមគេហទំព័រ Tuto Sport បានបង្ហាញថាគ្រូបង្វឹកលោក Thomas Tuchel មានឆន្ទៈលះបង់កីឡាករនៅក្នុងក្រុមដូចជា Emerson និង Jorginho ដើម្បីត្រៀមបដូរយក Dybala មកកាន់ទឹកដី Stamford Bridge សម្រាប់រដូវកាល 2021-2022 ខាងមុខនេះពាន Super League នឹងផ្លាស់ប្ដូរប្រវត្តិសាស្ត្របាល់ទាត់70ឆ្នាំមកនេះពានរង្វាន់ថ្មី European Super League ដែលប្រមូលផ្ដុំទៅដោយក្លឹបធំៗនៅអឺរ៉ុបបានប្រកាសលេចចេញជារូបរាងឡើងដោយមានក្លឹប12ចូលរួមក្លាយជាសមាជិកការប្រកួតដែលប្រមូលផ្ដុំយកតែក្រុមធំៗនេះបានធ្វើឲ្យមានមតិរិះគន់យ៉ាងខ្លាំងខណៈដែល UEFA និង FIFA ក៏បានប្រមានពីវិធានការរៀបរៀងនេះផងដែរតែយ៉ាងណាសម្រាប់កម្មវិធីប្រកួតថ្មីខាងលើលោក Florentino Perez បានអះអាងថាលោកនឹងស្វែងរកដំណោះស្រាយសមស្របដើម្បីឲ្យការប្រកួតនៃពានរង្វាន់ថ្មីដ៏អស្ចារ្យនេះអាចកើតមានឡើងបានជាមួយគ្នានេះផងដែរលោក Sir Alex Ferguson អតីតអ្នកចាត់ការទូទៅក្រុម Manchester United ក៏បានចេញមកនិយាយមិនសប្បាយចិត្តជាមួយនឹងពានរង្វាន់ថ្មីនេះដែរលោកថាប្រសិនបើពាននេះកើតឡើងមែនពិតប្រាកដនោះវានឹងកែប្រែប្រវត្តិសាស្ត្របាល់ទាត់ដែលមាន70ឆ្នាំមកហើយជាជាមិនខានលោកថាពានរង្វាន់ UEFA Champions League មួយគឺគ្រប់គ្រាន់ហើយសម្រាប់ទ្វីបអឺរ៉ុបនិងអ្នកគ្រប់គ្រងគួររំលឹកផងដែរថាពេលនេះមានក្លឹបចំនួន12ដែលបានយល់ព្រមជាសមាជិកនៃពានរង្វាន់មួយនេះមេស៊ីសប្បាយចិត្តឡើងវិញក្រោយលើកពានកូប៉ាដេរ៉េបាសេឡូណាបានយកឈ្នះដោយលទ្ធផល 4-0 ទៅលើក្រុមអាត្លីតិកប៊ីលបាវនៅក្នុងការប្រកួតពានរង្វាន់កូប៉ាដេរ៉េវគ្គផ្ដាច់ព្រ័ត្រក្នុងនោះដែរការសុទ្ធបញ្ចូលទី2សំណាក់កីឡាករអាន់តូនីគ្រីស្មាន់ហ្វ្រីគីឌីជុងនិងលីអានែលមេស៊ីពីក្រុមក្រោយចប់ការប្រកួតប្រធានក្លឹបលោកជូអែនឡាប៉តាក៏បាននិយាយពីអនាគតរបស់មេស៊ីផងដែរដោយលោកនៅតែឈរលើចន្ទៈថាកីឡាករសញ្ជាតិអាសង់ទីនរូបនេះនឹងបន្តស្នាក់នៅច្រើនជាងការចាក់ចេញថ្លែងប្រាប់ទៅកាន់សារព័ត៌មានលេស៊ីនកូប្រធានក្លឹបទៅបលង្ការតំណែងថ្មីថ្មោងរូបនេះបាននិយាយថាលីអានែលមេស៊ីគឺជាកីឡាករល្អបំផុតនៅក្នុងលោកហើយគេពិតជាមានការផ្សារភ្ជាប់មកកាន់ក្លឹបមួយនេះខ្លាំងណាស់ដោយខ្ញុំពិតជាជឿជាក់ថាគេនឹងបន្តហើយយើងនឹងធ្វើគ្រប់យ៉ាងដើម្បីបង្ហាញអំពីអធិពលអូទាញរូបគេផងដែរថ្ងៃនេះយើងបានឃើញហើយគាត់នៅជំវិញការលេងដ៏ល្អរបស់ក្រុមហើយនេះគឺជាការប្រកួតដាច់ព្រ័ត្រទល់ជាមួយនឹងក្រុមដ៏ល្អមួយជាការពិតកីឡាករគឺត្រូវតែបែបនេះយើងពិតជារីករាយណាស់គួរបញ្ជាក់ផងថាក្រោយចាយពេល16ឆ្នាំនៅក្នុងទ្រនំបាសេឡូណាខ្សែប្រយុទ្ធវ័យ33ឆ្នាំរូបនេះអាចរកគ្រាប់បាល់រហូតដល់ទៅ665គ្រាប់និងអាស៊ីបានចំនួន291គ្រាប់លើការបង្ហាញខ្លួនចំនួន771ប្រកួតកញ្ជ្រឹងខៀវនឹងឡើងវាបដាច់ព្រាត់ដំបងរបស់ខ្លួនក្នុងរយៈពេល52ឆ្នាំមួយក្រប2កីឡាករអ៊ីញៀណេឆូក្នុងនាទីទី55សមល្មមគ្រប់គ្រាន់នឹងផ្ដល់ជ័យជំនះ 1-0 ដល់ក្រុម Leicester City លើក្រុម Southampton ដើម្បីឡើងទៅកាន់វាបដាច់ព្រាត់នៃពានរង្វាន់ FA Cup រដូវកាល 2020-2021 ក្រុមកញ្ជ្រឹងខៀវធ្លាប់ឡើងវាបដាច់ព្រាត់ចុងក្រោយកាលពីឆ្នាំ1969ដែលកាលនោះពួកគេបានចាញ់ក្រុម Manchester City 1-0 Leicester City បានទម្លាក់ក្រុម Manchester United នៅវាក
ក្រុមបានបញ្ជូនក្រុមទៅលេងនៅក្នុងការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៅក្នុងទឹកដីវីមលីថ្ងៃអាទិត្យទី15ខែមេសាក៏បានអនុញ្ញាតឲ្យមានអ្នកគ្រប់គ្រងចូលរួមទស្សនាចំនួន4000នាក់ដែលជាផ្នែកនៃការសាកល្បងបើកចូលរួមដោយផ្ទាល់ដូច្នេះក្រុមរបស់លោក European Super League ចាប់កំណត់ធ្វើឲ្យរំជួយពិភពបាល់ទាត់ក្លឹបធំៗនៅអឺរ៉ុបបានចាប់ដៃគ្នាបង្កើតពានរង្វាន់ European Super League 1 ដែលវាហាក់បីដូចជាប្រឆាំងជាមួយនឹងការប្រកួតពានរង្វាន់ UEFA Champions League ដូច្នេះដែរលោក Florentino Perez គឺជាប្រធានក្លឹបរបស់ Real Madrid គឺជាអ្នកផ្ដួចផ្ដើមបង្កើតពានរង្វាន់ខាងលើនេះឡើងជាមួយនឹងក្លឹបដទៃទៀតដូចជា Barcelona, Real Madrid, AC Milan, Arsenal, Chelsea, Inter Milan, Juventus, Liverpool, Manchester City, Manchester United និង Tottenham Hotspur ដែលជាសមាជិកស្របពេលដែលក្លឹបមួយចំនួនទៀតក៏បានចេញមុខមកអះអាងថានឹងចូលរួមផងដែរក្របខណ្ឌមួយនេះបានផ្ញើលិខិតទៅកាន់ UEFA និង FIFA ដើម្បីប្រកាសពីការចង់បង្កើតពានរង្វាន់ថ្មីនេះឡើងជាមួយនឹងរូបមន្តថ្មីផងដែរដោយតាមគម្រោងរចនាសម្ព័ន្ធនិងចេញជារូបរាងនៅពេល COVID-19 បានធូរស្បើយនៅអឺរ៉ុបនិងអ្នកគ្រប់គ្រងអាចចូលរួមទស្សនាការប្រកួតវិញបានពានរង្វាន់ European Super League លេខរូបរាងឡើងភ្លាមៗបានធ្វើឲ្យមតិជាច្រើនមិនសប្បាយចិត្តនោះទេ UEFA បានប្រកាសថានឹងការឈ្មោះក្រុមដែលចូលលេងនៃពានរង្វាន់នេះមិនអោយចូលលេងពានរង្វាន់ UEFA Champions League នោះទេហើយតាមលីគកំពូលនានានៅក្នុងប្រទេសដូចជា Premier League La Liga និង Serie A ក៏មិនចង់អោយក្រុមរបស់ពួកគេចូលរួមផងដែរយ៉ាងណាមិញដោយសារតែមានការចម្រុងចម្រាស់គ្នានេះបានកើតឡើងខ្លាំងពេកការប្រជុំបន្ទាន់មួយនឹងកើតមានឡើងបន្ថែមទៀតដើម្បីរកដំណោះស្រាយគួរជំរាបផងថាក្រុមតែក្លឹបទាំង 12 នេះយល់ព្រមថានឹងចូលរួមពួកគេនឹងទទួលបានទឹកប្រាក់ជាង 425 លានដុល្លារបាត់ទៅហើយ